បាទចេញមកហើយឡើងកពុំពុំស្អាតណាស់បងប្អូនអើយនេះបាទស្អាតបាទចេញមកនេះអឺមអានេះផ្កាក្រវាញបងប្អូនអានេះផ្កាក្រវាញផ្កាក្រវាញផ្កាក្រវាញនេះបាទនេះផ្កាក្រវាញហើយអានេះផ្កាតកបងប្អូនស្អាតចេញមកអូនេះចេញច្រើនណាស់បងប្អូននេះចេញមកនេះអានេះកូនវានេះកូនវាអានេះផ្កាអូអានេះបានស្អាតមែនតែនត្មងនេះបងប្អូននេះបាទ នេះអានេះឡើងកំពុំពុំអានេះរីកតិចតិចហើយបងប្អូននេះអូខាងមុខទៀតច្រើនបាទនេះបងប្អូនចេញមកឡើងកំពុំពុំទៅមកអូនេះបងប្អូននេះចេញមកឡើងបជ្រៀតគ្នានេះនេះខ្ញុំខានមកមើលយូរបងប្អូនខានមកមើលចូលមួយខែចូលមួយខែហើយសាប់តែចេញផ្កានេះដើមវាបងប្អូននេះដើមដើមវាបាទនេះកូនវាទៀតអូអានេះរៃរៃវាសក់បាទមកយើងមកមើលផ្កាវាវិញទៀតបងប្អូនអូនេះច្រើនបងប្អូនចេញមកច្រើនបាទនេះនេះអានេះចេញមកឡើងកំពុំពុំនេះយ៉ាចេញមកច្រើនបងប្អូននេះនេះអានេះដែរអានេះដែរនេះ ពី3ថ្ងៃទៀតមកមើលម្ដងទៀតច្បាស់ជារីកច្រើនហើយបងប្អូននេះបងប្អូននេះនេះស្នាមដើមដែលខ្ញុំជាយកបំបែកពូជអានេះចេញផ្កាមកទៅនេះទៅហ្មងបាទអែមបាទអែមនេះបងប្អូនចេញមកឡើងឆ្អេកឆ្កាស់នេះនេះ1 2 3 4 5អូអានេះស្អាតមែនតើបងប្អូនអានេះកូនវានេះផ្កាវានេះបងប្អូននេះអូនេះចេញមកឡើងអែមទៅហ្មងនេះចាំមើលវាចេញមកលឹះនេះខ្ពស់ជាងនេះប្រហែលជាស្អាតខ្លាំងបងប្អូនហើយជាស្អាតខ្លាំងបាទអាចស្អាតខ្លាំងទៅហ្មងនេះបាទនេះដើមវាបងប្អូននេះដើមវាខ្ពស់ខ្ពស់ដើមវានេះ3ម៉ែត្រ4ម៉ែត្រហើយបងប្អូន3ម៉ែត្រ4ម៉ែត្រហើយមើលឡើងឡើងខ្ពស់ខ្ពស់តែម្ដងហើយវាអត់មានអីទប់មើលបាក់វាអត់មានអីអឺទប់វាបាក់ដើមអស់ហើយនេះអាលំបាក់បាទដើមតកហើយខាងនេះដើមក្រវាញបងប្អូនដើមក្រវាញទៀបទៀបជាងនាំបងប្អូនទៅមើលក្រវាញម្ដងបាទនេះអានេះចេញផ្កាមកនេះផ្កាទើបតែចាញ់បាទផ្កាទើបតែចាញ់អានេះចាញ់កាលពីខែ1មកអានេះទើបតែចាញ់ក្នុងចាញ់នេះប្រហែលជាចង់ខែ2ហើយបងប្អូនផ្កាវាចាញ់រឿងយឺតបន្តិចបងប្អូនបាទហើយជាទូទៅហ្នឹងផ្កាវាត្រូវចាញ់ក្នុងខែ1ដើមឆ្នាំហើយវាតែងតែទុំចាស់ទុំនៅកំឡុងខែ8ខែ9អីហ្នឹងបាទផ្កាវាមានផ្លែផ្លែវាទុំបាទបើសិនជាមានគ្រាប់ល្អខែ8ខែ9ខែ10អីណោះបងប្អូនចាស់គ្រាប់ល្អហើយបែកគុំបែកកូនអត់ប្រកាន់រដូវទេបងប្អូនក្រវាញណានេះចាញ់កូនមកឡើងជ្រុងនេះបងប្អូននេះសិតតែកូននេះនេះកូនចាញ់មកនេះនេះបងប្អូននេះកូនវាបាទនេះសិតតែកូនក្រវាញណាបាទនេះហើយកូនដែលអាចធ្វើម្ហូបបានអឺស្លឹក3ស្លឹក4បងប្អូនស្លឹកបាទស្លឹក3ស្លឹក4ចាកម្ពស់1ម៉ែត្រ1ម៉ែត្រជាងបើវាល្អទៅអាចបានជិត2ម៉ែត្រអីចឹងណាបាទកាត់ធ្វើម្ហូបបាននេះប៉ុន្តែនេះបងប្អូននេះស្លឹក3ស្លឹក4ហ្នឹងកាត់ធ្វើម្ហូបបានអឺធំជាងហ្នឹងចាស់ដើមវាចាស់អត់សូវមានបដួលខ្ចីហូបអត់ឆ្ងាញ់បាទអត់មានកន្លែងហូបបាទនេះជាដើមក្រវាញវាក្តៅចឹងទៅស្លឹកវារៀងស្លោកស្លោកខ្លះរដូវនេះបងប្អូនដឹងហ្នឹងក្តៅខ្លាំងបាទក្តៅខ្លាំងខែខែ3នេះបាទថ្ងៃនេះថ្ងៃទីថ្ងៃនេះថ្ងៃទី24ខែ3ក្តៅខ្លាំងស្លឹកវាឡើងសពូនសពូនស្លោកស្លោកខ្លះជាការក្រវាញរបស់ខ្ញុំបងបងប្អូនបាទទស្សនភាពចំការក្រវាញរបស់ខ្ញុំនេះយើងមានទឹកស្រោចស្រពផងណាបងប្អូនបាទអត់មានទឹកទេចាប់ឲ្យក្រវាញបងប្អូននេះនេះសារទឹកស្រោចស្រពហើយអាដើមឈើខាងលើនោះវារុះស្លឹកអស់បងប្អូនដើមដើមធ្នង់រដូវនេះវារុះស្លឹកហើយឆ្នាំនេះខ្ញុំបកស្បៃចាញ់ដល់ពេលចឹងទៅស្លឹកខាងក្រោមស្លោកច្រើននេះបងប្អូននេះនេះបងប្អូនដាំក្រវាញខ្ញុំជឿជាក់ថាជួបហើយបញ្ហាស្លឹកស្លោករបៀបនេះស្លឹកស្លោករបៀបនេះជាទូទៅដោយសារពេលថ្ងៃវាក្តៅ ក្តៅហើយយប់ឡើងវារៀងត្រជាក់មកវិញហើយកាលណាក្តៅស្ទឹកវារៀងទន់ខ្លោបហើយវារៀងត្រជាក់មកវិញអឺវាទៅជារលួយរលួយហើយវាទៅជាខ្លោចរបៀបហ្នឹងឯងប៉ុន្តែកូនខាងក្រោមវានៅតែដោះទេបងប្អូនអត់ជាបញ្ហាទេបងប្អូនឃើញទេនេះកូនវានេះដោះមកជ្រងបាទនេះចាញ់មកទូទូជ្រងទៅហ្មងបាទវារបៀបដូចទំពាំងចាញ់មកបងប្អូននេះចាញ់មកនេះបាទនេះតែតកូនវានេះបាទអរគុណបងប្អូនទាំងអស់គ្នាជូនប៉ុណ្នេះពីទស្សនភាពចំការក្រវាញរបស់ខ្ញុំអឺដើមតកដែលវាដោះប្រជ្រៀតគ្នាជាមួយក្រវាញតែម្ដងហើយឃើញថាផ្កាស្អាតស្អាតហើយតកវាចាញ់ផ្កាយឺតជាងក្រវាញប្រហែលជាមួយខែមួយខែជាងចន្លោះប៉ុណ្ណឹងបាទហើយក្រវាញវាចាញ់ក្នុងខែ1ខែ2ផ្កាហើយតកចូលដល់ខែ3នេះដើមចង់ខែ2ដើមខែ3ឬក៏ពាក់កណ្ដាលខែ3មកវាចាប់ផ្ដើមចាញ់ដែរបាទអរគុណបងប្អូនមានអ្វីចូលរួមជាមួយនឹងការដាំដុះក្រវាញដាំដុះតកបាទអាចអញ្ជើញចូលរួមបានខាងក្រោមជួបគ្នានៅឱកាសក្រោយទៀតបាទអរគុណជម្រាបលា។